តែល្អដល់ហើយនេះ baby មកផ្លែទេកក់ព្រីខ្ញុំធំមកអានេះបែរទុំហើយនៅខ្ជិលខ្ជិលជីកៅចាំងថ្ងៃមើលច្បាស់បែបឡាជាតាធំធំញ៉ាំហើយនិយាយទៅមកពីចាំអត់ពេលទីសិទ្ធតោះណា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 ចាំកាន់ក្លូបេរីណាណាក៏ទំធំមកនៃសុក្រេចកានគឺធ្វើនឹងកស៊ូមកប្អប់មែនអត់បានសួរប្អប់ព្រោះថាគាត់លក់តែមកប្អប់ឲ្យហ៎ឲ្យអើយអូនទៅមកប្អប់ឲ្យធំអូលលអផ្លែឡើងនេះអត់បែជួផ្សេងអត់បែជួផ្សេងឡាយធំធំឡើងស្អាតតែតែណាបាត់ហើយស្រុកគេខ្លាំងនេះនេះនឹងមកបេះញ៉ាំហ្វ្រីកែបេះកន្លះគីឡូហើយញ៉ាំហ្វ្រីអឺចង់បងអានឹងខ្មែរគេហើយគេគេហើយយ៉ាងណែមែន blueberry មែននេះគេបែរធំធំអស់ណាទុយទុយម៉ងធំមកចកាមែនតូនតូចប៉ុណ្នេះក៏មានផ្លែហ្នឹងមកគ្រូសំដាប់ទំតោងបេះអឺគ្រូឆ្លងទៅនោះទៀតអមឯងឆ្លងទៅនោះដែរអ្នកបេះ blueberry សរោបសិតអីណែអូយបងឃើញហោម៉ាក្នុងហោឈើមានទៅមាន